នឹងឯងសបាយនៅក្នុងភពនៅក្នុងវដ្តសង្សារហ្នឹងនឹងឯងហើយចុះការដោះស្រាយសេចក្តីទុក្ខហ្នឹងយ៉ាងម៉េចចាប់ផ្ដើមឡើងដែលខ្ញុំណាលើកថាអាការដែលធ្វើសេចក្តីទុក្ខក្នុងជាតិហ្នឹងឲ្យទៅជាសុខហ្នឹងអាហ្នឹងមិនមែនជាការដោះស្រាយសេចក្តីទុក្ខទេឬថាអត់មែនទេវាដូចជាកាយចរកាយស្រុកអីហ្នឹងសំណក់ហ្នឹងឬក៏ខ្លាឃ្មុំអីចឹងលើកថាវាមិនឆ្លាតដូចជារាជសីវាដឹងថាណាគប់អីចោលអីមកវាមិនទៅវែងខំដំបងដុំដីដុំថ្មហ្នឹងទេវាស្ទុះទៅខំអ្នកដែលគប់ទៅកវែងមកនោះវាដឹងថាហ្នឹងមកពីទិសណាហ្នឹងឯងអញ្ចឹងវាអត់មានអីគប់កវែងមកទៀតទេព្រោះអ្នកដែលគប់អ្នកដែលកវែងហ្នឹងបានស្លាប់ទៅហើយអញ្ចឹងណាហ្នឹងគឺក្នុងការដោះស្រាយសេចក្តីទុក្ខហ្នឹងបើយើងមកធ្វើសេចក្តីទុក្ខហ្នឹងឲ្យទៅជាសុខវិញនោះអាហ្នឹងគឺវាត្រូវធ្លាក់ចូលទៅក្នុងឆន្ទរាគៈមួយជាតិហ្នឹងហើយលើក្រោយអត់ដឹងទៀតឆន្ទរាគៈទៀតអញ្ចឹងវដ្តសង្សារដែលវែងឆ្ងាយមកហ្នឹងមកពីយើងមិនឆ្លាតក្នុងការដោះស្រាយសេចក្តីទុក្ខហ្នឹងហ្នឹងឯងយើងខ្លាចទុក្ខប៉ុន្តែខ្លាចដោយអវិជ្ជាអញ្ចឹងវាត្រូវធ្លាក់ចូលទៅក្នុងតណ្ហាដើម្បីស្វែងរកក្តីសុខសប្បាយភាពងាយស្រួលអីក្នុងជីវិតហ្នឹងឯងបានព្រះអង្គសម្ដែងក្នុងដីដកលេខ32ក្នុងលក្ខសការៈសង្យុត្តហ្នឹងគឺថាមកសម្បើមប្រសូតហ្នឹងរំលឹកពីលក្ខសការៈក្តីសរសើរហ្នឹងគឺជារបស់មិនមែនណាសម្រាប់ឲ្យយើងប្រមាថពេះប្រហែសទៅត្រេកអររីករាយត្រូវការប្រាថ្នាស្អាតសប្បាយជាមួយទេហ្នឹងឯងវាคล้ายទៅជាឆ្នាំពឹសវាคล้ายទៅជាសត្រាវុធវាคล้ายទៅជារបស់អាក្រក់អាក្រីមែនទេហ្នឹងចឹងក្នុងដីដកលេខ32ខាងចុងហ្នឹងឯងគឺក្រៃលែងណាស់អង្គទ្រង់សម្ដែងពីរឿងសត្វលោកដែលលិចលង់ទៅក្នុងលក្ខសការៈនិងសេចក្តីសរសើរហ្នឹងឯងជាលួងភក់ផុងត្រៃលែងទៅណាស់ក្នុងអវាទរបស់ព្រះអង្គពគាថាធម្មបទព្រះអង្គរំលឹកថាប្រមាទៈណារតាហោថសចិត្តនុរកថាទុក្ខេឧត្តហៈរថតានំបង្កេសំណោវៈកញ្ចរោគឺថាត្រូវតែត្រេកអរក្នុងសេចក្តីមិនប្រមាទត្រេកអរដោយការមានស្មារតីរក្សាចិត្តសន្តានជាប្រដីរាល់ថ្ងៃហ្នឹងចឹងហើយមានឱកាសដោយតែប្រគុណចាស់បានគង់នៅក្នុងពភ្លោះហ្នឹងគឺឱកាសដើម្បីជួយអង្គឯងឲ្យបានរួចផុតអំពីសោកនាដកម្មវដ្តសង្សារឲ្យបានដែរផុតចឹងទៅដល់នៅអមតៈវត្តគឺសន្តិវត្តព្រះនិព្វានហ្នឹងគឺមានឱកាសអញ្ចឹងត្រេកអរទៅក្នុងការដែលមានស្មារតីហ្នឹងដូចឡើងកម្មជាដើរទៅចឹងទៀតប៉ុន្តែតាមថែរក្សាចិត្តរបស់ខ្លួននឹងឲ្យស្អាតនឹងឯងចឹងដែលនោះយើងសប្ថ្ងៃយកចិត្តទុកដាក់ទំនុកម្រងរូបកាយនឹងដោយបច្ច័យ4នឹងក្រៃលែងទៅណាស់ហើយលៀបតការៈគេឈ្មោះអីសពគ្រប់ទាំងអស់នឹងឯងក្នុងលោកហ្នឹងឲ្យតម្លៃទៅរហូតដល់ទៅញោមញីខ្លួនឯងដូចជាជន់ខ្លួនឯងនឹងជើងអញ្ចឹងហើយក៏មិនបានឲ្យតម្លៃអ្នកដទៃអីទៅទេប៉ុន្តែឲ្យតម្លៃរបស់ខាងក្រៅនៅទៅវិញហ្នឹងឯងរឿងរបស់សត្វលោកយើងហ្នឹងវាអញ្ចឹងហ្នឹងឯងគុណចាស់ក៏ជ្រាបហើយញាតិញោមបងប្អូនគុណចៅចាំណាមើលទៅហ្នឹងឯងបានឲ្យតម្លៃអ្នកដទៃអីថាឲ្យតម្លៃខ្លួនឯងទៅវាអត់ទេអាហ្នឹងពីព្រោះតែចេះឲ្យតម្លៃអ្នកដទៃវាត្រូវចេះឲ្យតម្លៃខ្លួនឯងហើយបានកើតមកជាមនុស្សនឹងឯងគឺគុណធម៌ដ៏ខ្ពង់ខ្ពស់គួរដល់ការគោរពបូជាហើយនឹងណែនាំគ្នាឲ្យមានគុណមានតម្លៃទៅ
ពីព្រោះគ្រប់គ្នាជាអ្នករងគ្រោះដោយសារលោភៈទោសៈមោហៈហ្នឹងវាជាទោសរបស់វត្តដាក់មានអ្នកណាធ្វើឲ្យខ្លួនឯងគ្រប់គ្នាហ្នឹងយើងទៅវង្វេងជាមួយគ្នានឹងវត្តដាក់នឹងដល់ណាទៀតព្រោះយើងមានឱវាទរបស់ព្រះអង្គនឹងជួយរំភ្លឺឲ្យចឹងណាយើងដឹងថាគ្រប់គ្នាសិតតែជាអ្នករួងគ្រោះទេបើដកទៅលោកភៈទោសៈមោហៈចេញទៅមាននរណាទៅធ្វើអាក្រក់អីប៉ិនចុងសរសៃសក់អំបើព្រះអង្គលីមេលក៏ទៅជាព្រះអរហន្តបានមើលដកទៅលោកភៈទោសៈមោហៈចេញបរិនិព្វានទៅក្រោមមលុបសម្ពុតកាសាវៈដោយបុគ្គលធ្វើបាបពីមុនក្រោយមកបិទបាបនឹងដោយអរហត្តមគ្គញ៉ាំងលោកគឺខណ្ឌទៅលោកនេះឯងឲ្យភ្លឺស្វាងដោយអំណាចនៃបញ្ញាណាដូចជាវិច័ន្ទពេញបរមីក្នុងស័ក្តិរតួសម័យតិចភ្លឺស្វាងស្ងប់ទៅណាយកកម្មទៅជ្រៅកម្មតែតិចកម្មតែភ្លឺហ្នឹងគឺជីវិតព្រះអង្គលីមេលទៅជាអញ្ចឹងបានដោយសារអស់លោកភៈទោសៈមោហៈទៅអញ្ចឹងពុទ្ធបរិស័ទយើងមើលដកលោកភៈទោសៈមោហៈចេញពីណានាហើយអ្នកនោះមាននៅឲ្យយើងកើតទុកមិនសុខចិត្តខ្នំខ្នាញ់រឿងអីទៀតអញ្ចឹងមានតែយើងស្អប់ព្រះអរហន្តអស់លោកភៈទោសៈមោហៈហើយហ្នឹងអញ្ចឹងដែលនៅលោកភៈទោសៈមោហៈហ្នឹងហើយដែលវាជាអកុសលមូលមើលសមាទិដ្ឋិសូត្រ3ដកលេខ20ព្រះសិរីវត្តសម្ដែងអកុសលកម្មអាស្រ័យអកុសលមូល